នាយកមន្ត្រីកម្ពុជាលើកយកគោលនយោបាយបញ្ចកោណតទៀងការវិនិយោគនៅកិច្ចប្រជុំកំពូលធុរកិច្ចអាស៊ានគោលនយោបាយបញ្ចកោណដំណាក់កាលទី1ក្រុមការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអណត្តិទី7នេះត្រូវបានផ្សព្វផ្សាយនៅក្នុងកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ាននៅក្នុងទីក្រុងសាការតាប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី4ខែកញ្ញា សម្ដេចហ៊ុនម៉ាណែតបានថ្លែងសនតកម្មដោយផ្ទាល់នោះបានលើកឡើងអំពីបញ្ហាប្រឈមនិងភាពមិនច្បាស់លាស់នៃបរិការសកលដែលកំពុងជះផលវិបាកមកលើບັນດាប្រទេសទាំងអស់ទាំងផ្ទាល់និងប្រយោលពិសេសការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងប្រទេសមហាអំណាចដែលធ្វើឲ្យមានការប្រើប្រាស់ចរន្តសេដ្ឋកិច្ចពាណិជ្ជកម្មនៅក្នុងនំបន់និងសកលលោកចំណែកឯបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនក៏ជាផ្នែកមួយដែលធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពសេដ្ឋកិច្ចសកល នាយករដ្ឋមន្ត្រីកម្ពុជាយល់ថាសង្គ្រាមមិនអាចបញ្ចប់ដោយសង្គ្រាមបានឡើយដូច្នេះមានតែការសម្របសម្រួលគ្នាដោយសន្តិវិធីនិងកិច្ចសន្តិន្យក្រមស្មារតីនៃនយោបាយឆ្នះឆ្នះបណ្ណោះទើបអាចរកសន្តិភាពនិងវិបុលភាពបានពិតប្រាកដលើកលែងពីបញ្ហានេះហើយប្រមុខរដ្ឋាភិបាលកម្ពុជាបានឆ្លៀតលើកពីគោលនយោបាយយុទ្ធសាស្ត្របញ្ចកោដំណាក់ការទី1ក្នុងអាណត្តិទី7ដែលជាចតុកោណលើការអភិវឌ្ឍវិស័យឯកជនប្រាប់ទៅឋានៈដឹកនាំនិងប្រតិភូពីបណ្ដាប្រទេសសមាជិកអាស៊ាន សម្ដេចហ៊ុនម៉ាណែតបានលើកឡើងខ្លឹមសារជ្រោះជ្រោះពីការអភិវឌ្ឍធនធានមនុស្សការកែលំអនៅការធ្វើពិពិតកម្មសេដ្ឋកិច្ចនិងការប្រកបប្រជាឯងការអភិវឌ្ឍវិស័យឯកជននិងការងារលើកកម្ពស់ភាពធន់ការត្រួតត្រងនៅការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចឌីជីថលជាដើមឆ្លៀកក្នុងឱកាសនេះខ្ញុំចង់បញ្ជាក់ពីសារៈសំខាន់របស់រដ្ឋាភិបាលកម្ពុជាដែលបានផ្ដល់សំខាន់លើស្រាប់រយៈចាំប័ណ្ណរបស់វិស័យឯកជនដែលបានរួមចំណាយដល់ការជំរុញរបស់កម្ពុជាគួរឲ្យកសសំខាន់នៅពេល កាត្វូអយប្រសាឡាងនៅបណ្ឌិត្យកសិកម្មនិងការវិនិយោគគឺជាចំណឹកអតិភិបមួយរបស់រដ្ឋាភិបាលកម្ពុជាចេះស្ដែងរដ្ឋាភិបាលបានជំរុញនិងលើកទឹកចិត្តដល់ការវិនិយោគនិងធុរកិច្ចតាមរយៈការការពីនិងផ្ដល់ឱកាសជាមួយនឹងទស្សនវិស័យវែងឆ្ងាយ នេះជាការលើកឡើងរបស់សម្ដេចហ៊ុនម៉ាណែតដែលបានបញ្មិនថែមថាកម្ពុជាអនុម័តច្បាប់វិនិយោគនិងច្បាប់ដែលគូសហការរវាងរដ្ឋនិងឯកជនក៏ដូចជាកិច្ចប្រំពាងទីផ្សារសេរីនិងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីជាដើមក្នុងនាមជានាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាសម្ដេចហ៊ុនម៉ាណែតបានប្រកាសជំហរគាំទ្រនានាការពិហុភាគីនិយមនិងរក្សាស្ដាប់ធ្នាប់អន្តរជាតិដែលបែកលើច្បាប់និងគោលការណ៍មនុស្សជាតិជ្រែកដើម្បីការពីនិងរក្សាសន្តិភាពពិភពលោក ក៏ដូចជាបង្កើតបរិយាកាសអํานวยផលដល់ការរីកចម្រើននៃវិស័យឯកជនតាមរយៈក្រុមផ្សារសន្ត្រកថា4ទំព័រលោកនាយរដ្ឋមន្ត្រីកម្ពុជាបានបន្តថែមថា យើងធ្វើការជិតស្និទ្ធជាមួយរដ្ឋសមាជិកអាស៊ានព្រមទាំងវិស័យឯកជនដើម្បីភាប្រសាឡើងទាំងអស់គ្នាក៏ដូចជាសន្តិភាពនិងវិបុលភាពនៅក្នុងតំបន់កម្ពុជាត្រៀមខ្លួនរួចជាស្រេចក្នុងការស្វាគមន៍វិនិយោគិនទាំងអស់មកកម្ពុជាដែលផ្ដល់ឱកាសវិនិយោគយ៉ាងសម្បូរបែបកម្ពុជាមានគោលដៅអភិវឌ្ឍឲ្យក្លាយជាប្រទេសមានប្រាក់ចំណូលមធ្យមគម្រិតខ្ពស់នៅឆ្នាំ2030និងប្រាក់ចំណូលគម្រិតខ្ពស់នៅឆ្នាំ2050